កែអីឈឺឯអ៊ំ អត់អី អត់អីទេណា សម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាឈឺសន្លាក់ឈឺក្បាលជង្គង់ឈឺចុករយសាច់ដុំជំងឺគៀបសរសៃចង្កេះជំងឺលៀនឌីសគៀបសរសៃឆ្អឹងកងកឈឺចុករយចង្កេះស្ពឹកដៃស្ពឹកជើងក្តៅក្រហាយបាតដៃបាតជើងនិងរួញសរសៃដៃជើងកម្រើកមិនកើតក្តាប់ភ្លាមិនបានគឺអាចមកព្យាបាលនៅកន្លែងលោកគ្រូពិសិដ្ឋស្ដេចសរសៃបានដែលមានអាសយដ្ឋានគឺនៅទល់មុខនឹងផ្សារហេងលីផ្លូវ271ផ្ទះលេខ 322M សម្រាប់ពុកម៉ែបងប្អូនដែលចង់មកព្យាបាលឬក៏មកសាកសួរព័ត៌មានបន្ថែមទីតាំងគឺនៅភ្នំពេញទល់មុខនឹងផ្សារហេងលីផ្លូវ271ផ្ទះលេខ 322M ស្មាយអត់អី ចាសសូមអរគុណនិងសូមគោរពលា។